ប្រាក់លើកទឹកចិត្ត411,200 ដុល្លារសហរដ្ឋអាមេរិកដែលជាអំណោយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនត្រូវបានផ្ដល់ជូនកីឡាករកីឡាការិនីម្ចាស់មេដាយស៊ីហ្គេម2021នៅវៀតណាមដែលលើកមកប្រកួតនៅឆ្នាំ2022អំឡុងខែឧសភាក្រោមអធិបតីភាពសម្ដេចបិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនឹងជាប្រធានគណៈកម្មាធិការជាតិរៀបចំការប្រកួតស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12នៅក្រសួងការពារជាតិអាដាមថោងខុនប្រធានគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍ខេមសុកខេមអាប់ហ្គុកលើកឡើងថាការប្រកួតស៊ីហ្គេមនៅវៀតណាមកន្លងទៅជិតមួយឆ្នាំនេះប្រតិភូកីឡាកម្ពុជាដណ្ដើមបានមេដាយសរុប63គ្រឿងក្នុងនោះមានមេដាយមាស9ប្រាក់13និងសំរិទ្ធ41ដែលជាចំនួនមេដាយខ្ពស់ជាងការប្រកួតកន្លងមកដូចនេះកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់ទី8ក្នុងចំណោម11ប្រទេសកីឡាដែលដណ្ដើមបានមេដាយក្នុងការប្រកួតរួមមានវ៉ូវីណាម Kickboxing ប៉េតង់ Taekwondo ចំបាប់ទូក Rowing Jiu-Jitsu Wushu Judo ប្រដាល់សកលកាយសម្ព័ន្ធ Karate បាល់ទះក្នុងសាលគុនខ្មែរនិងកីឡាហែលទឹក Fin Swimming អាយដាមបន្តថាកន្លងមកសម្ដេចបិជ័យសេនាក៏បានផ្ដល់ប្រាក់រង្វាន់របស់រាជរដ្ឋាភិបាលដល់ JLP SEA Games លើកទី31តាមរយៈក្រសួងអប់រំយុវជននិងកីឡាជាទឹកប្រាក់សរុបចំនួន 3,458.2 រៀលអាយដាមក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានយកចិត្តទុកដាក់ខ្ពស់ផ្ដល់យន្តហោះពិសេស Cambodia Airways ដឹកជញ្ជូនកីឡាករកីឡាការិនីនិងប្រតិភូកីឡាកម្ពុជាទៅចូលរួមប្រកួតយ៉ាងកក់ក្ដៅជាទីបំផុតហើយពេលនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតបានលើកទឹកចិត្តផ្ដល់ប្រាក់រង្វាន់ផ្ទាល់របស់សម្ដេចទាំងទ្វេដល់គ្រូបង្វឹកគ្រូជំនួយនិងកីឡាករកីឡាការិនីជ័យលីភីក្នុងទឹកប្រាក់សរុបចំនួន 411,200 ដុល្លារសហរដ្ឋអាមេរិកសម្ដេចបិជ័យសេនាធិបតីមានប្រសាសន៍ថារហូតមកដល់បច្ចុប្បន្ននេះតាមរយៈគណៈកម្មាធិការជាតិរៀបចំការប្រកួតបានត្រៀមលក្ខណៈសម្បត្តិទាំងហេដ្ឋារចនាសម្ព័ន្ធកីឡាហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងដទៃទៀតអភិវឌ្ឍសមត្ថភាពធនធានកីឡាមន្ត្រីជំនាញបច្ចេកទេសគ្រប់ប្រភេទកីឡានិងការពង្រឹងសហព័ន្ធកីឡាជាតិតាមរយៈយន្តការគណៈកម្មការទាំង14ដែលមានបទពិសោធន៍រៀបចំព្រឹត្តិការណ៍ធំៗនេះពីកន្លងមកទទួលបានជោគជ័យខណៈនោះសម្ដេចបិជ័យសេនាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចតេជោនិងសម្ដេចកិត្តិព្រឹទ្ធដែលជានិច្ចកាលតែងតែលើកកម្ពស់វិស័យកីឡាដែលជាវិស័យអាទិភាពមួយរបស់ជាតិនិងជាកត្តាចម្បងក្នុងការបង្កើនប្រសិទ្ធភាពគុណភាពគុណផលកីឡានិងការត្រៀមខ្លួនរបស់អត្តពលិកក៏ដូចជាការពង្រឹងគុណភាពការប្រកួតគ្រប់កម្រិតសម្ដៅដណ្ដើមបានលទ្ធផលល្អប្រសើរក្នុងការប្រកួតកីឡាលើឆាកអន្តរជាតិពិសេសដំណើរឆ្ពោះទៅស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023សូមជម្រាបជូនថាកីឡាករកីឡាករនេះដែលជាម្ចាស់មេដាយមាសទទួលបានប្រាក់រង្វាន់5000ដុល្លារមេដាយប្រាក់3000ដុល្លារនិងមេដាយសំរិទ្ធ2000ដុល្លាររីឯគ្រូបង្វឹកទទួលបានដូចមេដាយខ្ពស់បំផុតរបស់កីឡាករកីឡាករនេះខ្លួននិងគ្រូជំនួយទទួលបាន 70% ផងដែរស៊ីហ្គេម2021កម្ពុជាបានបញ្ជូនអត្តពលិក363នាក់ប្រកួតលើ33ប្រភេទកីឡាក្នុងចំណោម40កីឡាដែលម្ចាស់ផ្ទះវៀតណាមបានកំណត់